Bắt có cút con, bắt cút. Nah, don't tell. And that by the past one in a pool, by the pool, the prime, in the rattle of the people, my drum, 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 เพื่อสังเตรียมเตรียมปราละปราปฏิครบถึงต้องเตรียมต่อสู้ยอมใจมาไปกรามเรียนเราต้องปีโบราณเตรียมพระหันต์เอาหายยอมใจมันเป็นประสาทหลักหลายสังดาเป็นต่อสนาด Sông gây ở vùng nhà Bắn đồn tầng chất nả chiếc lý dung Bầm sẵn lắm để chấm phó kia xa Chất mô hôn Rõ dân chiếc khai mà ra Kê tỷ đồn ta Tận tay mai trò Mừng đừng lên và Nóng liêm xa con Mai cầm chiếc bầm trăm ដំណបានស៊ីប៉ាស៊ីហ្នឹងគឺថាខ្ញុំបាទសូមអញ្ជើញលោកយ៉ាងបណាត់ដែលជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រុមយើងប្រចាំដំណបានស៊ីប៉ាស៊ីហ្នឹងឯងធ្វើឡើងអញ្ជើញលោកឡើងថ្លែងការនិងថ្លែងនៅសន្តរកថាខ្លះណាជាភាសាវៀតណាមក៏ដូចជាភាសាខ្មែរក៏អញ្ជើញទៅតាមសម្បល់បាទចា៎បាទជាបឋមសូមថ្លែងនៅអង្គមអមីពូទាំងអស់គ្នាដែលបានអញ្ជើញមកចូលជួបរួមមកទស្សនាមតិ នៅការជឿឆ្លាលរបស់យើងចំពោះបងប្អូនជាពិសេសប្រសិទ្ធក្នុងរយៈពេលថ្មីៗខាងមុខនេះរយៈពេលថ្មីៗដែលកន្លងទៅហើយបាទមានក្នុងនោះមានសកម្មជនមានតង នៅខេត្តឡុងហោទៅតែកម្ពុជាក្រោមដែលអាញាធរវៀតណាមចាប់សឹកដោយអំពើខូខូយងក្នុងបំផុតឲ្យមកអត់មានទេចាប់ដោយអត់មានដែលការអញ្ជើញគឺមួយក៏តាមរបៀបវិរៈពុទ្ធសាសនាទេគឺចាប់បោះអត្រាស្បង់ចំពោះលោកហើយឲ្យប៉ះខោឲ្យលោកហើយរហូតដល់ពេលនេះអស់រយៈពេលប្រហែលជាមួយខែមកហើយមិនទាន់មានដំណឹងឡើយនៅក្នុងចាប់គុំខាងនៅបនធនីគាររបស់វៀតណាមនៅឡើយអញ្ចឹងហើយទីមួយទីពីរទៀត
រយៈពេលកន្លងទៅហើយរដ្ឋាភិបាលវៀតណាមនៅខេត្តខ្លាំងនិងខេត្តប្រតបាំងបានកាត់ទោសសកម្មជនសិទ្ធិមនុស្សនិងសិទ្ធិជនជាតិដើមរបស់យើងទាំង4រូបដោយអយុត្តិធម៌បំផុតទី1គឺមានលោកតូវ៉ាងជឿងទី2លោកថៃគឿងទី3លោកយ៉ិនមិនខ្វាងនិងទី4អ្នកស្រីដេញដិនធីវិនចាប់ពន្ធនាគារពី4ដល់ពី2ដល់4ឆ្នាំដោយពួកគាត់ត្រឹមតែចិត្តចែកចាយសិភូសិទ្ធិមនុស្សនិងសិទ្ធិជនជាតិដើមដែលប្រកាសទទួលស្គាល់ដោយអង្គការសហប្រជាជាតិនៅក្នុងនោះវៀតណាមក៏ជាហត្ថលេខីមួយដែរហើយក្រៅពីនោះមិនត្រឹមតែឈប់តែប៉ុណ្ណោះកណ្ដាលសុវត្ថិកណ្ដាលសុវត្ថិរដ្ឋាភិបាលកណ្ដាលសុវត្ថិឡុងវៀតណាមហៅថាខេត្តវៀតឡុងក៏បានចាប់ទឹកតាមប្រសង4ដងទៀតនៅវត្តប្រជុំពលមង្គលបរិយតំណតេកក្នុងនោះមានបដិជនយើងថៃយើងថៃក៏ជាសកម្មជនហើយនិងសកម្មជនសិទ្ធិមនុស្សដែលលបៃលបាញដែលយើងធ្លាប់ដឹងតាំងពីយូរយារណាស់មកហើយហើយក្រៅពីនោះក៏ចាប់ពុតបរិស័ទយើងថែមពីរអ្នកទៀតបាទបូសរុបមកដល់ពេលនេះគឺ13អង្គ13អ្នកក្នុងនោះមានប្រសង5អង្គផងដែរហើយមិនត្រឹមតែប៉ុណ្ណោះគឺរដ្ឋាភិបាលវៀតណាមបានវិញកំតិចរៀបស្មើដៃនៅកន្លែងហៅថាសាលាឆោតទៀននៅភូមិកណ្រៃនៅភូមិកណ្រៃដែលសាលាឆោតទៀននោះបានខិតខំកសាងឡើងដោយកម្លាំងទឹកចិត្តយោធាដែលនឹងសភាត្រាស់ថារបស់ពុទ្ធបរិស័ទក្នុងនិងក្រៅស្រុកប្រមូលគ្នាពេញក្តីច្រើនដៃតាំងកម្លាំងសភាកម្លាំងប្រកបសម្បត្តិបង្កើតមានតិចតួចព្រួតដើមឡើងបានកសាងបានជារួចស្រេចហើយអស់រយៈពេលប្រហែលជិត2ឆ្នាំហើយមកដល់ផ្នែកជាមួយខែមុននេះក៏បានវាយកំទេចសាលាឆ្លងទៀននៅភូមិកន្លែងជាងហើយអំពើយើងផ្នែកទាំងអស់នេះធ្វើឲ្យយើងកាត់ទឹកមិនទឹកចិត្តក្នុងនាមជាខ្មែរជាងចោលតែមួយទៅបៃរបស់ខាងកម្ពុជាក្រោមក្តីនៅក៏នៅប្រាំស្រុកអង្គរអូស្ត្រាលីដែរយើងមិនអាចស្ងំស្ងៀមដល់តែឃើញអាញាផលវៀតណាមធ្វើទុកបុកម្នេញចាប់ប្រសង់ស្ដាប់បបាត់អត្តសញ្ញាណខ្មែរក្រោមយើងនៅតែតែកំណត់កម្ពុជាក្រោមរបស់យើងតបទៅទៀតបានទេហើយដូច្នេះហើយយើងមកនៅទីនេះគឺដើម្បីសម្ដែងមតិរបស់យើងមិនយល់ស្រាប់តែអហង្ការបរិស័ទចំពោះអំពើខុសខូចយើងក្នុងរបស់រដ្ឋាភិបាលវៀតណាមឲ្យជប់បន្តហើយនឹងដោះលែងសកម្មជនយើងទាំងអស់ទាំង3អង្គនឹងរូប13អង្គនឹងរូបជាបន្តដោយអត់មានលក្ខខណ្ឌនឹងឲ្យខ្ញុំសូមមកអានជាភាសាវៀតណាមបន្តិចដើម្បីឲ្យពួកគាត់នឹងអាចយល់ខ្លះក៏ព្រោះអីនៅស្ថានទូតវៀតណាមជួនកាលគាត់មិនស្ដាប់ភាសាខ្មែរអង់គ្លេសមិនបានទេខ្ញុំក៏សូមអានភាសាយួនវៀតណាមបន្តិចឲ្យពួកគាត់ស្ដាប់បានគិនធឿងថ្ងៃដែលស៊ឺវ៉ាងនឹកកងហ្វាសហរជុងងារវៀតណាមហូមណៃថ្ងៃ27ខែទៅឆ្នាំ2024តៃធូដូខេនប៊េរ៉ាននឹកអុកជុងទួយឡាញ់ងើខ្មែរក្រមបាំងដែរដែលក៏លើកទៅហាងងាងណាំសង់ចេញលិនហោតោទេងក៏ជុំទួយកម្ពុជាក្រមណៃឡាវងដំបាំងសុខសង់ខ្លួនឡងវៀតណាមនឹងជុំទួយឡាញ់ងើខ្មែរក្រមបាំងដែរដែលក៏លើកទៅហាងកាំងជុំទួយដិនណាជុំទួយជុំទួយដិនទៅបាទីបាងគុំវីកតូរីយ៉ាសាវអូស្ត្រាលីសាវអូស្ត្រាលីវ៉ានីលសាវែលពួយកងជុំមកមកដិតឡាអ៊ីលកោជិនវៀងវៀតណាមហើយថាទៅយោវ៉ាវូដេកេងqua bộ đề kiện cho tù nhân lương tâm Micron bị bắt giam giữ và kết án tù từ 2 đến 4 năm, trong đó có Tô Hoàng Chương, Thạch Cường, Danh Binh Quang và Đinh Thị Bình và có 5 vị sư và 4 Phật tử tại chùa Tịnh Nông Tết ở huyện Long Mỹ, huyện Tam Bình, tỉnh Vĩnh Long, Việt Nam. Việt Nam là một thành viên Hội đồng Nhân quyền Liên Hiệp Quốc, hãy làm gương và thực hiện đúng đắn các công ước và luật pháp quốc tế mà chính quyền Việt Nam đã ký với Liên Hiệp Quốc để nhận được sự hỗ trợ và đầu tư từ các nước phát triển. Trong đó có tuyên ngôn Liên Hiệp Quốc về nhân quyền, tuyên ngôn Liên Hiệp Quốc về quyền của các dân tộc bản địa, việc bắt giam giữ tùy tiện và kết án tù đối với nhà hoạt động nhân quyền Khmer Krom là một sự xúc phạm trầm trọng và vi phạm rõ ràng luật pháp và các công ước quốc tế mà chính quyền Việt Nam là một trong những thành viên của Hội đồng Nhân quyền Liên Hiệp Quốc. Một lần nữa, chúng tôi tha thiết yêu cầu chính quyền Việt Nam hãy thả tự do V
và vô điều kiện cho những tù nhân lương tâm để họ được về đoàn tụ với gia đình trong thời gian sớm nhất. Xin chân thành cảm ơn. Cảm ơn bạn. Cảm ơn con dâm và vợ chạp tập nền sân hai bằng sự thể rin và nhầm đường chiều nay bằng thể rin và tập tiết hay chăm nhầm viên dự bà lý khai bằng thêm tiết bạc. Anh tập tiết lúc dân lúc lâm nà ra bà thực hiện xã phòn hôm nay không chỉ có một trăm rập vực tù đề lãng lãng càng tích bạc. Cảm ơn quân bằng thể rin để chia thực hiện thang Sydney xã phòn thang Sydney và chia bất khóm nhóm prakarna nhóm bát som nam mataka thvai bangkum chompuh prasang chompuh prasang dael phang leh pe velia da min namlai chue ruom nau knong kamvithi patakam nih hai nang bong bon tang 3 rot ban pachum khnea nau ti nih khoe tha jeung mo nih tang srap hai khoe jeung mo knong ô bằng lòng ấy và khi ta mai dương mai cam chia cầm dương cái dương của một đông nên nó tin đi nó kỷ mục than tu Việt Nam khi ta buộc dương tiền tia ở Việt Nam đâu để đo lên bằng ôn mai cầm chia bên toàn hai nó nu rôm biên lục danh minh quan đến thầy vân thạch cương tô hoàng chương bật đại chỉ cân thạch chanh đà ra bật đại chỉ cân dương khai bật đại chỉ cân kim sở rương bật đại chỉ cân thạch quy lai lục trú à trác kim kim thạch Việt Nam cơm khu nâng thạch nhà khi ta đi trong Hà Nội trở tại to lên chia bẩn con tới ất đẹp hàn hai nhóm na tại đó ông ca chiết nâng ông ta chiết mê ta có tố từng bước bây xây rồi bỏ đi trong Hà Nội một lớp bỏ chia chân khmer Campuchia trong đại chia mà chắc thật đây hai ao tì trong Hà Nội tôi có tình tuốt to ta mở quay để luôn bằng chấp phát thử lệ thấy nó lỡ ông ca xa hạ của thị thiệt dương thầm ai cao trọc nâng to thu rồi hốt và sân ba đi trong Hà Nội mặt tròn bằng lên mai cam chia trọng lúc gì chị vô thầm ai trọng chị vô thầm ai trọng chị vô lúc ốc nhà sơn cây chị vô lúc ốc nhà sơn cây chị vô sơn a tia chị vô sơn a tia chị vô sơn a môn chị vô sơn a môn chị vô bếp tục bẹp bà rọc mai mà nó có đầu rung rường chị vô bất phép bà rốt mà hà nó có khám ai đào rung rường chị vô khám ai Campuchia kram chị vô khám ai Campuchia kram bà ra chay dồn cùm ni bà ra chay dồn cùm ni chị vô tất cả mà chôn khám ai kram chân ai hạ chết chị vô tất cả mặt trận khmer krom chị vô tất cả mặt trận khmer krom trong Hà Nội bà ra chay rô bọc tì krom Hà Nội bà tâm ọc tuân bà ọc tuân lúc lâm ra bàn bọc bài được chứ này Robert I would like to invite Robert from here to read the KKF prelude. Thank you. Okay, people. This is a immediate call for global intervention. Halt violence against the Khmer Krom Buddhist monks and followers. The Khmer Kampuchea Krom Federation strongly condemns
the recent act of violence perpetrated by the Vietnamese authorities against the Khmer from Buddhist monks and followers at the Tron Nom sect temple in Da Phuen Hamlet, Long Mai Village, Paradeng District, Vinh Long Province on November 22nd, 2023. This violence marked a disturbing escalation as it is the first instance of such brutality within this temple. The genesis of this violence can be traced back to March 23, 2022, when Vietnamese authorities attempted to cut a sacred 700-year-old tree at the same temple. The resistance from Khmer Krom Buddhist monks was met with physical violence, setting off a series of reprisals. On November 28, 2022, Khmer Krom Buddhist monks, while on their routine trip to collect food offerings from nearby villages, were stopped by police in Da Ter Hamlet, Long Mai. Through a live stream of their Facebook page, the Khmer Buddhist monks suspected that this harassment is linked to their support of building a religious hall, an endeavor constantly under threat of abolition by Vietnamese authorities. In response to continual injustice, the constraints on practicing Theravada Buddhism under the control of Vietnamese Buddhist Sangha SVBS, the temple abbot, Venerable Thach Chan Da Ra, publicly declared on December 31, 2002, that the temple would no longer operate under FBS influence. Yong Kai, a dedicated Khmer activist, was previously apprehended for his congressional efforts in distributing the United Nations Declaration on the Rights of Indigenous People. Constrained by limiting imposed by the Vietnamese Buddhist Sangha in his hometown of Sok Trang province, Yong Kai opted to embark on a transformative journey on January 5, 2003. He chose to ordain as a Buddhist monk. Finding refuge in Tra Nam sect temple, temple in expansive Mekong Delta that willingly gained Venerable Dong Kai the freedom to embrace his religious conviction peacefully. In the latest incident on November 22, 2003, around 3 p.m., non-uniformed Vietnamese authorities accompanied by local gang members disrupted a Khmer language class at a temple. When Khmer Krom Buddhist monks requested them to leave, they were subjected to a violent attack. Result. I would like to invite, I want to just repeat our slogan for today's demonstration. Thank you. What food do you want? What food do you want? What else do you want? Four, what else do you want? Number five, anything else do you want? Indigenous pride. One, what do you want? Religious freedom. Two, what food do you want?
Human rights. Three, what else do you want? Release all Khmer Krom Mong. Four, what else do you want? Release all Khmer Krom Mong rights activities. Five, anything else do you want? Indigenous rights. One, what do you want? Indigenous freedom. Two, what do you want? Human rights. Three, what else do you want? Release all Khmer Krom Mong. Four, what else do you want? Release all Khmer Krom Mong human rights activities. Number five, anything else, what do you want? Indigenous rights. Number one, what do you want? Religious freedom. Loudly, please. Religious freedom. Loudly, please. Religious freedom. Number two, what do you want? Human rights. One more, please. Human rights. One more, please. Human rights. I can't hear you. One more, please. Human rights. Thank you. បន្តមកទៀតគឺខ្ញុំបាទសូមអញ្ជើញលោកបូណាតឡើងថ្លែងនៅប្រេសលីរបស់សហព័ន្ធថ្នាក់លើរបស់យើងនៅក្នុងឱកាសនេះសូមអញ្ជើញគ្រប់លោកប្រធានដល់ខ្មែរកម្ពុជាក្រោម Federation KKF we mentally condemns the reprehensible actions of Vietnamese authorities who descended upon the Tranom Sek temple in Dai Tho Hamlet, Long Mai village, Tam Binh district, Vinh Long province, south of Vietnam, on March 28, 2024, arrest and deport poor Khmer Krom Buddhist monks. The event leading to this distressing incident began on March 26, 2024, when the Vietnamese authorities arrest Venerable Thay Chan Dara, the respect abode of the Tranom Sek temple. Subsequently, in the absence of Tranom Sek, authorities proceeded to arrest and deport Venerable Yung Khai, Venerable Thay Vi Lai, Venerable Kim Sa Rion, and Venerable Thay Chop. Under the spurious charge of abuse democratic freedom as per Article 331 of the Vietnamese Criminal Code. Additionally, Mr. Thach Nha was also detained under the charge of illegal arrest, detention, or imprisonment of a person as per Article 157, mostly for aiding in the defense of the Tranom Sek temple during an attack by local gang members on November 22, 2023. The actions of Vietnamese authorities against this reverse spiritual leading and their supporters are flagrant violations of fundamental human rights, including the rights of freedom of religion, expression, and association. By targeting individuals engaged in peaceful religious practice and community defense, Vietnamese demonstrate a blatant disregard for international human rights standards and principle of democracy. The Khmer Kamachee Krom Federation urged the United Nations and the international community to denounce Vietnam's ongoing persecution of the Khmer Krom people and to detain the immediate release of unlawfully detained individuals. As a member of United Nations Human Rights Council, Vietnam must uphold and protect the religious freedom of all its citizens, including the indigenous Khmer Krom community. It is high time for Vietnam to be held accountable for its egregious violations of religious freedom and to face scrutiny as a country of particular concern regarding its treatment of Khmer Krom. The international community must unite in solidarity
to pressure Vietnam to release Khmer Krom Buddhist monk and activist is harassment of the Nam Sek temple and respect the rights and dignity of Khmer Krom people. Thank you very much. បាទអរគុណលោកបាទច្រើនហើយតបប៉ុណ្ណឹងទៀតគឺថាកម្មវិធីបន្តជាច្រើនរហូតដល់ម៉ោង11បាទហើយបើសិនមានវាមិនណានខ្ញុំមិនចាំឈ្មោះទេអញ្ជើញមកវេទិកាយើងមកបាទមានអញ្ជើញមកខាងនេះមកបាទអញ្ជើញមកក្រៅក្បែរនេះជិតមកយើងមកអីផ្លិតយើងឲ្យហុចមេត្រូដើម្បីឲ្យបងប្អូនបំពង់សម្លេងតាមនឹងតាមដាក់ដោយបងប្អូនអញ្ជើញមកដែរនេះមកបាទណាបងប្អូនឲ្យដែរហើយតាំងបើអញ្ជើញមកនេះមកអញមើលបញ្ជាក់ញ៉ាំមតិខ្លះឲ្យជាភាសាវៀតណាមបាទអញ្ជើញយើងតាំងមកឲ្យអ្នកណាកាន់នេះមកឲ្យតាំងមិនមកហ្នឹងហើយហ្នឹងឥឡូវមីងផ្លៃដែរអវណ្ណរាអញ្ជើញមកវាខាងណាដែរមីងអូខាងស៊ីដនីបាទហ្នឹងអរគុណផ្នែកកណ្ដាលផ្នែកលើផ្នែកក្រុមខេត្តតមួយអ្នកអញ្ចឹងតើអូខេអរគុណច្រើនអរគុណអញ្ចឹងយើងមីងឡើងពន្លឺសម្លេងតិចតវ៉ារឿងស្អីដែលមីងមិនចង់មកចង់ឲ្យយួនចង់ឲ្យយួនធ្វើស្អីហ្នឹងអូខេអរគុណជាបឋមខ្ញុំសូមក្រាបថ្វាយបង្គំដោយប្រដេចគុណព្រះអង្គសូមគោរពលោកប៉ូលីសហើយនឹងជនជាតិដើមនៅអូស្ត្រាលីហើយសូមគោរពដែលបងប្អូនខ្មែរក្រមទាំងអស់ដែលបានខ្ញុំថ្ងៃនេះគឺមានកិត្តិយសណាស់ដែលសាបានចូលរួមហើយដែលមកជាមួយបងប្អូនខ្មែរក្រមដើម្បីទៀមទាដល់ដែលពលរដ្ឋយើងនៅខាងកម្ពុជាក្រោមហើយខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលគឺខ្មែរតែមួយហើយដែលយើងមកនេះដើម្បីទៀមទារួមគ្នាទៀមទាឲ្យមានដំណោះស្រាយឲ្យដោះលែងអ្នកទោសមនសិការនៅខ្មែរក្រោមនិងខ្មែរកណ្ដាលដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងទូទាំងពិភពលោកគឺធ្វើគ្រប់កន្លែងទាំងអស់ដើម្បីទៀមទាឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ដែលខំតស៊ូដើម្បីទៀមទាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោមកម្ពុជាកណ្ដាលទូទាំងពិភពលោកទាំងអស់គឺថានាំគ្នាតស៊ូទៀមទាឲ្យមានប្រជាធិបតេយ្យយើងមិនត្រូវការតែរបបផ្ដាច់ការយន្តកុម្មុយនីសចិនកុម្មុយនីសគឺយើងអត់ទៀមទាទេចង់បានទេយើងចង់បានប្រទេសប្រជាធិបតេយ្យដោយប្រទេសអូស្ត្រាលីដែរអញ្ចឹងហើយគឺថាយើងទាំងអស់គ្នាមិនចូលស្ងៀមគឺថារួមគ្នាខ្មែរតែមួយរួមគ្នាសាមគ្គីគ្នាដើម្បីទៀមទាយកតែទឹកដីខ្មែរក្រមយើងមកវិញហើយនឹងដោះលែងប្រជាពលរដ្ឋដែលមានឆន្ទៈមានមនសិការហើយក៏សូមគោរពដល់វិញ្ញាណក្ខន្ធអុកញ៉ាសេនកុយនិងដែលអស់លោកដែលបានកែឋានទៅអ្នកស្នេហាជាតិទាំងអស់នៅខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលនឹងគឺថាគោរពវិញ្ញាណក្ខន្ធដែលអ្នកតស៊ូកន្លងមកនៅដែលពួកខ្ញុំជំនាន់ក្រោយនេះខំបន្តការតស៊ូទាមទារឲ្យមានប្រជាធិបតេយ្យពិតប្រាកដសូមអរគុណចាសូមបាទអរគុណមីងច្រើនបាទហើយបន្តមកទៀតគឺថាសូមជួយលោកលីតាំងតាំងដែលជាហេរញ្ញិករបស់សហព័ន្ធផ្នែកកម្មជាក្រុមប្រចាំនៅរដ្ឋញូសាវៃយើងហងបាទយើងលោកតាំងតាំងថ្ងៃគណៈកម្មការវត្តរដ្ឋនរផងដែរហើយនោះអញ្ចឹងមកជាភាសាវៀតណាមស្អីបន្លឺសម្លេងទៅតាមសេចក្តីតោកាអូខេអញ្ចឹងខ្ញុំបាទលីតន្តាំងពីមុនក៏ជាសកម្មជនសាព័ន្ធមួយដែរនៅក្នុងតំបន់ស៊ីដនីឥឡូវនេះខ្ញុំនៅតែគាំទ្រនៅគោលនយោបាយរបស់សាព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីទាមទារសិទ្ធិសេរីភាពឲ្យប្រជាប្រដ្ឋខ្មែរក្រោមដែលនៅទីទឹកដីកម្ពុជាក្រោមហ្នឹងជារៀងរហូតលុត្រាណាតែយើងបាននៅពលិអសរីភាពរបស់ប្រជាជនយើងនៅទឹកដីកម្ពុជាក្រោមសប្តាហ៍នេះខ្មែរក្រោមយើងនឹងមានការរួងគ្រោះជាតំនឹងទៅលើសភាពការដតីដតីទៀតជាពិសេសទៅលើនយោបាយនៅប្រទេសវៀតណាមនឹងឃើញថាប្រទេសវៀតណាមនឹងគឺជាប្រទេសមួយដែលបានចុះហត្ថលេខីដើម្បីពំណត់នៅច្បាប់អន្តរជាតិជាពិសេសច្បាប់ជនជាតិដើមច្បាប់សិទ្ធិមនុស្សនឹងទៅសាបព្រោះនៅលើទឹកដីកម្ពុជាក្រោមនឹងឲ្យប្រជាប្រដ្ឋទាំងអស់មានចំនួន54សញ្ជាតិនៅលើទឹកដីវៀតណាមនឹងឃើញថាឲ្យមានភាពស្មារតីគ្នាឲ្យមានការរីកចម្រើនរស់នៅជាមួយគ្នាសុខដំរមនាបន្តទៅវិញរដ្ឋាភិបាលវៀតណាមនឹងឃើញថាខ្មែរក្រោមយើងជាប្រជាជនមួយដែលមានការរីកចម្រើនលូតលាស់អាចទៅអនាគតនឹងគឺថាមានការទៀមទានៅសិទ្ធិសេរីភាពនឹងជាច្រើនចំណុចតែយើងបាត់បង់ទៅដូច្នេះហើយការចលនារបស់យើងការតស៊ូរបស់សកម្មជនក៏ដូចជា
ប្រជាពលរដ្ឋយើងនៅក្នុងស្រុកទាំងអស់ហ្នឹងមានការយល់ដឹងអំពីច្បាប់ដែលយើងបានបំពេញជាកាតព្វកិច្ចអង្គការនានានៅក្រៅស្រុកហ្នឹងគឺថាបញ្ជូនសារព័ត៌មានទាំងឡាយហ្នឹងទៅឲ្យប្រជាពលរដ្ឋយើងក្នុងស្រុកហ្នឹងយល់ដឹងក្រោយពីពេលពួកកាត់បានយល់ដឹងហើយហ្នឹងរដ្ឋាភិបាលយួនហ្នឹងមិនត្រឹមតែជួយគាំទ្រឲ្យអាចលនាតស៊ូផ្សព្វផ្សាយនៅច្បាប់ត្រឡប់ដែលស្ដីពីសិទ្ធិជនជាតិដើមសិទ្ធិមនុស្សជាដើមនឹងឲ្យមានការរីកចម្រើននៅការរស់នៅក្នុងប្រទេសរបស់ខ្លួននឹងឲ្យសមស្របទៅតាមគោលនយោបាយរបស់អង្គការសហប្រជាជាតិនោះឡើយបែរទៅជាខ្លួនឯងនឹងបានចុះខសន្យាសញ្ញាហើយយកច្បាប់ទាំងអស់ហ្នឹងទៅប្រើប្រាស់ហើយមិនត្រឹមតែមិនបានប្រើប្រាស់ថែមទាំងចាប់អ្នកសកម្មជនជួយបម្រើនៅគោលនយោបាយរបស់រដ្ឋនឹងឲ្យដាក់គុកទៀតផងនោះជាចំណុចមួយដែលគួរឲ្យខ្ពើមគួរឲ្យស្អប់នៅទង្វើអស់លោកដែលជារដ្ឋាភិបាលយួនកុំនេះនៅក្នុងទីណាក៏ដោយប្រជាពលរដ្ឋពិភពលោកនឹងគេតែងតែប្រើពាក្យកុំនេះឬសូពាក្យកុំនេះទៅដល់ណាគេស្អប់ខ្ពើមដល់ហ្នឹងមកពីទង្វើរបស់អស់លោកនឹងមិនបានគោរពទៅសិទ្ធិមនុស្សដែលជាសិទ្ធិមូលដ្ឋានសិទ្ធិមូលដ្ឋាននឹងចង់ជំរាបដល់រដ្ឋាភិបាលយួនថាលោកឯងកើតមកអនុមានសិទ្ធិនឹងតាំងពីកំណើតដូច្នេះគួរតែផ្ដល់សិទ្ធិនឹងឲ្យសាធារណជនដែលជាជនជាតិរួមជាតិទាំងអស់មានចំនួនទាំង54សញ្ជាតិនឹងឲ្យមានការស្របព្រោះនៅទៅតាមច្បាប់ធម្មនុញ្ញក៏ដូចជាច្បាប់ពុទ្ធសាសនាឬក៏ច្បាប់ធម្មជាតិនឹងផងបែរទៅប្រជាជនយើងមិនមានសិទ្ធិអីតតសោះនោះជាចំណុចក៏ខ្វក់គួរឲ្យខ្ពើប្រអើមរបស់រដ្ឋាភិបាលមួយដែលដឹកនាំឲ្យឈរនៅក្នុងឆាកអន្តរជាតិនោះបានថែមទាំងអង្គីនៅក្នុងអង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិមនុស្សទៀតផងផ្ទុយទៅវិញខ្លួនឯងមិនត្រឹមតែបោកប្រាស់អង្គការសហប្រជាជាតិទេយកច្បាប់របស់អង្គការសហប្រជាជាតិដែលអ្នកប្រាជ្ញពិភពលោកបានតែងចេញមកសម្រាប់ជួយរំដោះសេចក្តីទុក្ខរបស់ប្រជាជនហ្នឹងនោះហើយជាហេតុនាំឲ្យពិភពលោកហ្នឹងគេស្អប់ខ្ពើមដូច្នេះខ្មែរយើងទាំងអស់គ្នានៅលើពិភពលោកនេះរួមទាំងខ្មែរនៅទីក្រុងអូស្ត្រាលីនៅប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីនេះផងដែរយើងមិនចង់ឃើញនៅទង្វើអាក្រក់របស់អស់លោកដែលជារដ្ឋាភិបាលយួននឹងទេធ្វើនៅអំពើទាំងអស់នេះអញ្ចឹងទេយើងចង់អំពើណែវឲ្យរដ្ឋាភិបាលយួននឹងត្រូវតែដោះលែងនៅសកម្មជនក៏ដូចជាប្រសងទាំង5ព្រះអង្គនឹងដោយអត់មានលក្ខខណ្ឌហើយបន្តបន្ទាប់នេះខ្ញុំចង់ជំរាបជាភាសាយួនឲ្យជនជាតិយួននឹងមួយចំនួននឹងក៏កត់ពេញចិត្តទៅលើសេចក្តីប្រាថ្នារបស់យើងដែរខ្ញុំមើលឃើញតែជនជាតិយួនមួយចំនួនហ្នឹងក៏គេមិនសប្បាយចិត្តជាមួយរដ្ឋាភិបាលយួនហ្នឹងដែរមកពីរដ្ឋាភិបាលយួនហ្នឹងមិនត្រឹមតែធ្វើទុកបុកម្នេញមកលើសកម្មជនខ្មែរក្រមតែប៉ុណ្ណោះទៅមានជនជាតិដតៃទៀតជាពិសេសជនជាតិចាមមួយចំនួនហ្នឹងក៏ត្រូវបានជាប់គុកដោយសារការទាមទារសិទ្ធិមនុស្សហ្នឹងដែរមានមនុស្សមួយចំនួនជាប់គុករហូតដល់14ឆ្នាំជាដើមអញ្ចឹងទេសូមឲ្យរដ្ឋាភិបាលវៀតណាមនេះយកច្បាប់អន្តរជាតិទៅប្រើប្រាស់ដើម្បីឲ្យមានគេឆ្លោះឡើងវិញហើយសម្រាប់ការរស់នៅនេះសុខដំរូម៉ានីមានជាតិសាសន៍ហ្នឹងដែលយួនហៅថាកងវ៉ាសោជុំវិញវៀតណាមដល់ក្លាប់ទៅយកអន្តរជាតិនេះមានថាច្បាប់ដែលបាវចនៈរបស់វៀតណាមហ្នឹងបានចែងមកនេះគួរតែគោរពទៅតាមច្បាប់នេះហៅថាមានសេរីភាពសុភមង្គលនេះគឺថាប្រជាជននេះគួរតែមានសេរីភាពក្នុងការជឿទៅលើប្រព័ន្ធដឹកនាំរបស់រដ្ឋជឿទៅលើប្រព័ន្ធច្បាប់អន្តរជាតិដូច្នេះហើយនោះហើយជាហេតុផលដែលធ្វើឲ្យយើងទាំងអស់គ្នានេះបន្ទិញចិត្តទៅលើទង្វើរបស់រដ្ឋាភិបាលវៀតណាមគឺថានិយាយបែបនេះតែធ្វើអំពើបែបនោះនោះហើយជាហេតុនាំឲ្យពួកយើងនេះមានការព័ត៌មាននៅព័ត៌មានទាំងអស់ហ្នឹងមកបញ្ជាក់ឲ្យរដ្ឋាភិបាលវៀតណាមថាយើងមិនពេញចិត្តទៅទង្វើអស់លើទាំងអស់ហ្នឹងទេដែលជាហេតុនាំឲ្យពួកយើងមកធ្វើអន្តរាគមទៀមទៅឲ្យរដ្ឋាភិបាលយួននេះកែតម្រូវឡើងវិញនៅចំណុចច្បាប់មួយចំនួនដែលជាចំណុចច្បាប់កំពុងទៅតែជាថ្មីនៅមាត្រាទី331ហ្នឹងដែលធ្វើឲ្យប្រជាប្រដ្ឋខ្មែរក្រមរងគ្រោះដោយសារច្បាប់ហ្នឹងដែលជាច្បាប់ចោទមកលើយើងថាយើងកេងប្រវ័ញ្ចសិទ្ធិសេរីភាពរបស់ខ្លួនដើម្បីទាមទារនៅអ្វីមួយដែលគោលនយោបាយរបស់យើងចង់បានក៏ប៉ុន្តែច្បាប់នោះគ្រាន់តែជាច្បាប់លបឡែដើម្បីចាប់មនុស្សដាក់គុកតែប៉ុណ្ណោះអញ្ចឹងចុងក្រោយនេះក៏សូមអំពាវនាវផងដែរថាបើរដ្ឋាភិបាលវៀតណាមហ្នឹងមិនមានការកែប្រែនៅចំណុចមួយចំនួនដែលអវិជ្ជមានហ្នឹងទេយើងជាខ្មែរទាំងអស់នៅលើពិភពលោកនិយាយរួម
នៅប្រទេសអូស្ត្រាលីនិយាយដល់ឡាយនោះគឺថាយើងមិនបោះបង់ចោលនៅសេចក្តីប្រាថ្នាសេចក្តីទាំងទីរបស់យើងទេលោកប្រាតែរដ្ឋាភិបាលវៀតណាមមានការដោះលែងទៅពួកយើងបញ្ឈប់ត្រឹមនេះបាទសូមអរគុណដែលយើងចោលទឹកកាញ់ញ៉ឹងខ្មែរពេញតងធ្វើយើងនៅជុំបាទអើតែនេះគុកដល់នាងជុំទៅដេញដៃដែលតាមមកដែលគៀងចោលទឹកកាញ់ញ៉ឹងវៀតណាមក៏ញ៉ឹងខ្មែរក្រុមដើរដាងសិទ្ធសង្ឃរបស់តៃវៀតណាមហៅថាវងដឹកតាមបោវៀតណាមនៅសៀទៅសៀដាក់ខុងកមានមិនដឹកឲ្យតៃដោខៃមកវៀតណាមដាក់លាន់បោដែលជីមលៃជីមដកទឹកកាញឹងតៃសាងគួរនៅកម្ពុជាបីយើខុងជីវីវិញញឹងដែលមកបឹកលើចូលវៀតណាមជុំទៅមកវៀតណាមកាន់ហ្វាយថាឡាយតកាញឹងវិញខ្មែរក្រមដើរបីដាងអាប់បើគៀងទៅយកចឹងចៅព្រោះគៀងទៅយកទិញរឿងទៀងគៀងទៅយកកាញ់ហ្នឹងវិធីជុំទៅដេញដៃមកម៉ោយដើគៀងមកតកាញឹងហើយវៀតណាមដឹងលេងដែរចាំឡាយញឹងគៀងបឹកខ្វាត់គួរដាក់យាងលឹមកុកវ៉ាមកដាក់យាងលីខ្មែរវ៉ាដាក់យាងតកាលីជឿនតងថៃយើយឡានថៃណៅដែរភពដៃញឹងគេស្រីដាងអាប់បឹកកៅដាងអាប់ដែរញឹងលីខ្មែរក្រុមតៅដែលគេឡានសាវដែរចោតកាញឹងលីដោដួងថាទៅយកចង់ធ្វើយ៉ាងយ៉ាងដៃសិនចង់ចាប់កម្មឺបាទបាទឥឡូវនេះបាទអរគុណណាបងលីថាន់តឹងឥឡូវអញ្ជើញបងអ៊ំសមីបាទអ៊ំសមីសូមឡើងមកអញ្ជើញឡើងតិចបាទអឺសូមអរគុណខុសនេះដែលបានអញ្ជើញយើងអឺក្នុងថ្ងៃនេះយើងខ្មែរក្រមទាំងអស់ងារនៅទ្វីបអូស្ត្រាលីសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានមកបាតុកម្មហើយដើម្បីតវ៉ាសុំទាមទារឲ្យរដ្ឋាភិបាលគមនីវៀតណាមនឹងដោះលែងប្រសង់ខ្មែរក្រមហើយមិនចូលទុកឲ្យប្រសង់យួនមករត់ត្រាគណៈពុទ្ធសាសនាខ្មែរក្រមឡើយទី1ទី2គឺចូលតែដោះលែងកម្មជនទាំងបួនរូបដែលបានចាប់គុកទោសហើយហើយចាប់ថ្មីថ្មីប្រហែលទឹកមុននេះក៏សូមអោយដោះលែងដែរទី3សូមអោយជួនគឺគោរពសិទ្ធិជាមនុស្សនឹងគ្នាដូចជាយួនត្រូវតែគោរពសិទ្ធិទាំងប្រជាជនយួនទាំងប្រជាជនខ្មែរក្រមហើយសូមយួនបញ្ចប់មិនត្រូវប្រើពាក្យថាខ្មែរក្រមជាជនភៀសជាភាពតិចហើយនឹងមិនមែនជាចិនជាដើមយើងសូមប្រឆាំងហើយសូមអោយវៀតណាមនេះចេះគោរពច្បាប់អន្តរជាតិផងដែរអឺសូមបើទៅខ្ញុំនិយាយជាភាសាយួនតិចធឿតដៃស៊ឺតងវ៉ាសាអោយជុងងារវៀតណាមជុងកអោយងើយបាំងទៅត្រូវយ៉ាងខ្មែរកម្ពុជាក្រមអំណាចដូនដៃក៏ថែណ້ອຍឡាក់មកគួកប៊ីវទិនហើយឡាមកគួកដៃហើយគេមកញឹងគៀងមកជិនព្រូវៀតណាមសោជុងងារដាច់អាដាប់ញឹងគៀងយ៉ាដែរទៀវយៀតយ៉ាងតកខ្មែរក្រមជុំតយត្រង់គាត់គឺណៃជុំតយដែលងៃសិនជិនព្រូវៀតណាមផ្លាយតងត្រង់រកញឹងគៀងទាំងគាត់តែយ៉ាតងត្រង់កាក់គៀងទៅយ៉ាងងលឹងទៅយ៉ាង
តតងយាវយាតទៅយោបើជីព្រោះងើយខ្មែរក្រមអើសាវវៀតណាមយាតកកញើទុកខំដឹកវៀងបាក់យាមយាបាក់ឌីអ៊ីលកាយ៉ាបតូគេដល់ឡជីឡាវៀងដៃហើយវៀងសំវៀងទៅយោព្រោះឡងអើយគាត់កាត់ចៅលូគាត់ថាំងចាំគលុសឺព្រោះឡងហើយងើយឲ្យលៀនយោវត្តគួរជុំសំសំវូរុណៃលុកសុយលុកធិនមកងើយខ្មែរតំជុំតយលុកណៅគុំសុយខំបោយោធិនយោដោពុកឌឿតព្រះហំណាយជុំតយសិនគីយីទាំងក៏ចាដាប់ញឹងគៀងទាំងក៏ចាដាប់ទងយោទាំងក៏ចាដាប់គៀងសំព្រោះងើយខ្មែរក្រមយ៉ាខំក៏គៀងហើយខ្មែរក្រមឡាសាក់តុកទិសោមកបាយតងក្រងលោកញឹងគៀងទើបលៀងនេះពុកបាំងហាន់យ៉ាគីយីវៀតណាមគង់ឡាមកតាំងយៀងដាក់គីចង់វិបាំងដល់ចង់ពីណោះអរគុណច្រើនលោកមេបាទអរគុណច្រើនបាទអរគុណច្រើនណាដំណឹងចង្កោមួយទៀតតាមយើងបានដាក់ពាក្យក៏សុំទៅធ្វើបាតកម្មយើងនាំមុខរដ្ឋសភាហ្នឹងណាដូច្នេះប៉ូលីសសហព័ន្ធបានជួយដំណឹងយើងគេឲ្យដំណឹងយើងហើយថាពួកយើងដាក់ហើយចឹងយឺតទៅដែរប៉ុន្តែឥឡូវអូខេយើងជោគជ័យហើយដូច្នេះប្រហែលពីនឹងទៅគឺយើងធ្វើដំណើរទៅទូតកាំងនិងទូតយូរ៉ុបយូនីនចឹងណាថាបារាំងថាហើយបើយើងចង់បញ្ចប់យើងឡើងទៅមានទៅទូតកម្ពុជាទេដែររដ្ឋសភាបានអូខេអូខេអូខេទូតកម្ពុជាយើង3 4នាក់យើងយកសារជូនតោះអូខេដូច្នេះអញ្ជើញលោកបូណាតបាទជើងលោកបូណាតបន្តទៅហើយនឹងខ្ញុំសូមរំលឹកមួយទៀតថាប្រវិសាប៉ុនគាត់សរសើរយើងថាយើងមានសន្តិភាពល្អណាស់ហើយការពារកម្ពុជាបងប្អូនដល់ខាងមុខនេះខាងមុខហើយត្រៃវេបងត្រៃវេត្រៃវេបងបងគេគេឲ្យថាត្រៃវេកម្ពុជាផ្លូវគេជិះជិះជិះបងអាប់ប្រវិសាប៉ុនគេគេសើយើងហើយយើងមានសន្តិភាពល្អហើយគេជិះវាងអាត្រៃវេនឹងឲ្យដល់ឆ្លងឆ្លងតាមផ្លូវអូខេនឹងហើយឡូវគោសំណាងបាទអញ្ជើញអញ្ជើញគោសំណាងណាគោសំណាងណាមួយគ្រីស្ណាបាទអញ្ជើញអញ្ជើញអញ្ជើញឲ្យជិះមកគ្រីស្ណាជើញជើញជើញមកបូនបាទសំណាងមួយគ្រីស្ណាគ្រីស្ណាកាស្ណាមួយគ្រីស្ណាវ៉ែវ៉ែវ៉ែយេស្ណាខេមៀ please please ខេមៀអត់អានទេអត់អានទេអឺអីគេមកអត់អានទេគាត់មកតែនិយាយខ្ញុំមានអីអូខេគាត់ថាថាបាទឥឡូវនេះខ្ញុំសុំបន្តទៀតដោយសារបងធីរិនចូលរវល់ឥឡូវខ្ញុំមានបទចម្រៀងមួយហើយខ្ញុំបានកូពីនៅក្នុងដៃបងប្អូនអស់ហើយបើចឹងយើងនាំគ្នាបំពងសំឡេងទាំងអស់គ្នាហើយយើងនាំគ្នាច្រៀងទាំងអស់គ្នាបាទឥឡូវខ្ញុំចាប់ដើមមុនណា1 2 3ជន់ជាតិខ្មែរកាលើដែនដីខ្មែរស្រូវត្រូវខំតែជៀនឲ្យបានរងមើងគេឈ្មោះជៀនយើងបានសុំកើលោកតាតើយើងថែសាបងបីខ្មែរនៅប្រទេសណាជួយគំពេញតាយើងបានមកជាខ្មែរកុំឲ្យបើទេគេមកបងវ៉ែឲ្យម៉ែលោកម៉ែតែសាមគ្គីគ្នាវ៉ៃបាគេហ៊ានចំណាយប្រាកាមចាយអូយយ៉ាងណាចូលកំភ្លេងគេចូលកាមេរ៉ាពង្រឹងផ្លែផ្លាតាំងពីបុរាណប្រឡែងជាណៅកងវងបានយូរប្រយាយយើងស៊ីប្រងគ្នាសាមប្រានតសាងជាដីដីខ្លាលោកជាយើងបានស្គាល់ដីអង្រឹងលោកជាយើងបានស្គាល់ដីរងរឿងបន្តទៀតបងប្អូន1 2 3ជ
យើងជាខ្មែរនៅលើដីខ្មែរយើងត្រូវខំតែជាតិឲ្យបានរុងរឿងគេឈ្មោះជាតិយើងបានសំកើតលោកតាតែយើងចែងថែរាំងសាពងបីខ្មែរនៅប្រទេសណាចូលកុំលែងខាងលួនដែលមកជាខ្មែរកុំឲ្យបរទេសគេមកបងវ៉ាអើខ្មែរនៅខ្មែរបែរសាមគ្គីគ្នាវៃបាគេចំណាយប្រាណកាន់ចាយហូរាយ៉ាងណាចូលកុំភ្លេងគេឆ្មោខេមរារុងរឿងថ្លៃថ្លាតាំងពីបុរាណក៏លែងជានៅគង់វង្សបានយូរព្រោះតែយើងសួរព្រមគ្នាព្រមប្រាណកសាងជាតិដែលក្រៃក្លាលោកជាតិយោបានស្កលក្តីរុងរឿងលោកជាតិយោបានស្កលក្តីរុងរឿងជ័យយោខ្មែរកម្ពុជាក្រោមជ័យយោជ័យយោសហព័ន្ធខ្មែរកម្ពុជាក្រោមជ័យយោសហព័ន្ធខ្មែរកម្ពុជាក្រោមជ័យយោខ្មែរអង្គការខ្លាជ័យយោខ្មែរអង្គការខ្លាយ៉ានជ័យយោខ្មែរមហានគរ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 ជ័យយោខ្មែររុងរឿងអមតៈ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 ដូច្នេះអាគឺថាកម្មវិធីយើងមិនតន់ចប់ទេហើយនឹងដឹកគុណនឹងបងប្អូននៅខាងមុខនោះរក្សាសណ្ដាប់ធ្នាប់តិចទៅមុខត្រៃវេគេនឹងយើងដឹកគុណកំដៅព្រោះបរិស័ទប៉ុនគេប្រាប់ថាគេក្បោយយើងដើរខាងមុខត្រៃវេនោះបានកន្លែងណានោះកន្លែងហ្នឹងចាប់ហើយជួយថតតាមស្រួលអូខេយើងមានសណ្ដាប់ធ្នាប់ល្អហើយហើយបន្តមកខ្ញុំសូមអនុញ្ញាតមួយទៀតហើយបន្តមកអញ្ជើញបងប្អូនណាដែលចង់បានលើសំឡេងនេះអញ្ជើញមកវេទិកានេះបាទនៅវេទិកាយើងបន្តរហូតដល់ម៉ោង11ណាបើមិនចប់ដូចនាំនាំនាំមកបាទនាំមកទៀតនាំមកទៀតបើថាមានការរកមិនសុខចិត្តអីចំពោះទាំងវើយងខ្នងរបស់អាជ្ញាធរយួនយើងអាចបញ្ចេញសំឡេងរបស់យើងបានបាទតាមខោសនាសាប់មកមីក្រូហ្វូនខ្ញុំកាន់មកទីនេះដល់បងប្អូនណាត្រូវការបញ្ចេញមតិយោបល់អីសូមអញ្ជើញណាសូមអញ្ជើញមកចាញ់មតិយោបល់មកបងប្អូនណាត្រូវការលើកដៃឡើងខ្ញុំជូនមីក្រូទៅឲ្យត្រូវការនិយាយខ្លះទេអ្ហ៎ហ៎ហើយជួយសំណាងបងសំណាងមកបាទគ្រីស្ទីណាបងប្អូនណាត្រូវការបាទសូមចង់និយាយខ្លះមានចង់និយាយហ៎បងបងគេមិនបងណែណែណែពូពូចង្វាយរានារីហ៎អញអើបងគុណបងគុណណាណាអញ្ចឹងហើយអូខេអញ្ចឹងមើលបងប្អូនណាចង់តនេះឯងប្រាប់ឲ្យដឹងណានេះពូចង្វាយនេះពូចង្វាយណែណាអូណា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 អើមែនមែនមីនេះក៏ក៏សំជាបន្តិចដែរបាទបាទបាទសំជាវិញបាទជាបឋមជាបឋមខ្ញុំសូមបង្ហាញវត្តមានដោយសារតែថ្ងៃនេះយើងអត់បានស្គាល់គ្នាបងប្អូនក្រោមហើយនឹងមានកម្មវិធីអីក្រោយក្រោយទៀតយើងដែលនឹងសហការគ្នាដើម្បីតស៊ូមតិទៅទៀតហើយដែលខ្ញុំមិញហ្នឹងខ្ញុំអត់បានបង្ហាញវត្តមានខ្ញុំខ្មែរកណ្ដាលហើយដែលអតីតប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តបៃលិនអញ្ចឹងថ្ងៃនេះហើយខ្ញុំទៅតែមកបានរយៈពេល1ឆ្នាំគាត់មួយឆ្នាំដែល19ថ្ងៃអញ្ចឹងហើយដែលរីករាយណាស់ស្វាគមន៍ណាស់ដែលបងប្អូនខ្មែរក្រមយើងតែតស៊ូទាមទារទៅបីនៅក្នុងរបបផ្ដាច់ការកុម្មុយនីសយួនយ៉ាងណាក៏បងប្អូនខ្មែរក្រមយើងគោរពនៅវប្បធម៌ជាពិសេសវប្បធម៌ប្រពៃណីខ្មែរយើងគឺថាបានភ្ជាប់ជួនហើយនឹងយើងនៅទៀមទាឲ្យមានសិទ្ធិសេរីភាពទៀមទាដែលអ្វីដែលយើងបាត់បង់រយៈពេលជាង40ឆ្នាំនេះមកយើងនឹងរួមគ្នាទៀមទាខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលគឺថាយើងត្រូវតែទៀមទាយករបស់យើងមកវិញពីរបបផ្ដាច់ការយួនកុម្មុយនីសអញ្ចឹងហើយដែលសូមបងប្អូនទាំងអស់តាសូទាំងអស់គ្នាប្រឹងប្រែងដែរបងពេលវេលាដ៏មានតម្លៃនេះឱកាសមាសឱកាសប្រាក់យើងដើម្បីទៀមទាដល់អង្គការសហជីវជាតិនិងរំលឹកនៅអវត្តបាត់បង់ហើយប្រទេសចាស់ហត្ថលេខីជាប្រទេសអូស្ត្រាលីក៏បានចូលរួមដែរចាស់ហត្ថលេខីនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែរអញ្ចឹងហើយសូមអរគុណដែររដ្ឋាភិបាលអូស្ត្រាលីជួយជំរុញនៅដែរស្ថានទូត
យួននៅប្រចាំប្រទេសអូស្ត្រាលីនេះឲ្យមានដែលកោះអញ្ជើញហើយនឹងជំរុញឲ្យវៀតណាមជំរុញឲ្យយួននឹងគោរពទូសិទ្ធិសញ្ញាអន្តរជាតិនេះយកច្បាប់អន្តរជាតិយកមកប្រើដើម្បីឲ្យយួនកុម្មុយនីសគោរពនៅសិទ្ធិមនុស្សទាមទារលទ្ធិប្រជាធិបតេយ្យហ្នឹងហើយដែលដោះលែងអ្នកទោសមនសិការទាំងអស់ទាំងខ្មែរលើខ្មែរក្រមដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យហ្នឹងគឺថាសុំឲ្យរដ្ឋាភិបាលអូស្ត្រាលីជួយពីព្រោះអីរដ្ឋាភិបាលអូស្ត្រាលីដែលបានចុះហត្ថលេខីនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងដែរអញ្ចឹងសូមអរគុណបងប្អូនសូមជម្រាបលាហើយក៏សូមដែរអរគុណលោកប៉ូលីសដែរដែលបានមកការពារដល់ល្អដែរសម្រាប់ប្រជាពលរដ្ឋខ្មែរហើយយើងឃើញយើងចង់ឲ្យបានតែកម្ពុជាក្រមកម្ពុជាកណ្ដាលនឹងមានប៉ូលីសល្អល្អដូចនៅអូស្ត្រាលីចឹងដែរសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនអរគុណច្រើនវិញបាទJust the ladies would like to thank so much the policemen, all the three or four policemen here for being here for our Khmer Krom's safe. So thank you so much. សូមបញ្ជាក់ផងថាទឹកដីកម្ពុជាក្រោមដែលបារាំងបានចុះហត្ថលេខាបកលទៅឲ្យអាណានិគមយួនមកដល់សប្តាហ៍ថ្ងៃនេះអស់រយៈពេលតាំងពីឆ្នាំថ្ងៃ4មិថុនាឆ្នាំ1949មកដល់ពេលនេះគឺយើងនៅក្រោមអាណានិគមរបស់យួននឹងអស់រយៈពេល76ឆ្នាំ75ឆ្នាំបាទឆ្នាំនេះគឺ75ឆ្នាំហើយហើយក៏ខែ6នេះក៏យើងខែមិថុនានេះក៏យើងរៀបចំនឹងធ្វើកាទិវាគម្រប់ខួប75ឆ្នាំខ្មែរក្រមដែលខ្មែរក្រមរស់នៅក្រមនំអាណានិគមយួនបាទនឹងហើយខ្មែរក្រមជាម្ចាស់ទឹកដីបាទជ័យយោខ្មែរក្រមម្ចាស់ទឹកដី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 ប្រជាជនរបស់អាណានិគមប្រជាជនរបស់អាណានិគមប្រជាជនរបស់អរបស់អាណានិគមយួនប្រជាជនរបស់អាណានិគមយួនប្រជាជនរបស់អាណានិគមយួនប្រជាជនរបស់អាណានិគមយួនបាទអរគុណច្រើនដល់ពេលនេះគឺឆ្នាំ2024គឺវាហួសហើយសម័យអាណានិគមពីមុនបារាំងអាមេរិកនៅប្រទេសផ្សេងៗនៅអឺរ៉ុបក៏ធ្លាប់ធ្វើអាណានិគមនៅប្រទេសអាស៊ីដែរប៉ុន្តែគេដកវិញអស់ហើយបកលសិទ្ធិសេរីភាពពេញលេញឲ្យមនុស្សជាតិទូទាំងពិភពលោកនៅតែនៅឡើយតែខ្មែរក្រមមិនទាន់បានសិទ្ធិពេញលេញធ្វើជាម្ចាស់ទឹកដីរបស់ខ្លួននៅឡើយតែហើយយើងត្រូវការរបបអាណានិគមយូរនឹងត្រូវតែដកអណានិគមតាផ្ទៃប្រទេសខ្មែរចាញ់ទីទឹកដីកម្ពុជាក្រោមបកលមកសិទ្ធិសេរីភាពពេញលេញមកឲ្យខ្មែរក្រោមជាម្ចាស់ទឹកដីវិញបាទបាទជាបន្តបន្តនេះខ្ញុំសូមអានតែលែងសារជាភាសាយួនអមមានក្មេងកាត់តង់តអូខេគ្រីស្ណាអញ្ចឹងយេសឡាវឡៃទៅអ៊ីនវ៉ៃគ្រីស្ណាខ្មែរក្រោមយូតហ្វ្រមអ៊ីសវែលចាស់រីតប៉ាទិសថាងគ្យូThe Khmer Cambodia Grom Federation but condemns the responsibility actions of the Vietnamese authorities who descended upon Tro Nom Sek Temple in Dai Tho Hamlet, Long My Village, Tham Binh District, Vinh Long Province on March 28, 2024 to arrest and defrock four Khmer Grom Buddhist temp monks. The events leading to this distressing incident began on March 26, 2024.When the Vietnamese authorities arrested vulnerable Thach Dara, the respected abbot of the Tro Nom Sek Temple. Subsequently, in the absence of abbot, the authorities proceeded to arrest and defrock Venerable Dong Khai, Venerable Thach Quy Lai, Kim Sarong, and Thach Chop. Under the spurious charge of abusing democratic freedomsAs per Article 331 of the Vietnamese Criminal Code, additionally, Mr. Thach Na was also detained under the charge of illegal arrest, detention or imprisonment of a person, merely for aiding the defense of Tro Nom Sek Temple during an attack by local gang members on November 22nd.The actions of Vietnamese authorities against these revered spiritual leaders and their supporters as flagrant violations of fundamental human rights, including the rights
to freedom of religion, expression and association by targeting individuals engaged in peaceful religious practices and community defenses. Vietnam demonstrates a blatant disregard for international human rights standards and the principles of democracy. The Khmer's Cambodia Krom Federation urges the United States and international community to denounce Vietnam's ongoing persecution of the Khmer Krom people and to demand the immediate release of the unlawfully detained individuals. As a member of the United Nations Human Rights Council, Vietnam must uphold and protect the religious freedoms of all its citizens, including the indigenous Khmer Krom community. It is high time for Vietnam to be held accountable for its egregious violations of religious freedom and to face scrutiny as a country of particular concern regarding its treatment of Khmer Krom. The international community must unite solidarity to pressure Vietnam to release the Khmer Krom Buddhist monks and activists, seize its harassment of Tro Nom Sek Temple, and respect the rights and dignity of the Khmer Krom people. Thank you so much. បាទខ្ញុំសូមអានសារជាភាសាវៀតណាមម្ដងទៀតទៅដើម្បីឲ្យគាត់ជឿនការមិញក៏អនបានស្ដាប់ជាងហើយឡូវសូមយើងអានជាម៉ែម្ដងទៀតដើម្បីគាត់អានស្ដាប់ណាបាទគឹមធ្វើថ្ងៃដែលសឺវ៉ាន់នោះកងហោអសហើយជួងងារវៀតណាមហូមណាថ្ងៃហើយមកជិនទៅនាំហើយថ្ងៃខំចាំហើយលោកតែធូដូខេមរ៉ានៅអុកជួងទៅឡើយញឹកងឿខ្មៃក្រមបាំងដែរដែលក៏លឹកសឺហាងណាំសងចំលិនធតោទៀងគាត់ជួងតយកម្ពុជាក្រមណៃឡវងដងបាំងសំគូឡុងវៀតណាមវៀតណាមជួងតយដើមទៅបាទីបាងគមវីតូរីយ៉ាសាវអូស្ត្រាលីនៅសាវែលហើយកងជួងមកមុខដិតឡាអ៊ីកោជិនវៀតណាមហៅថាទៅយ៉ឡាវោរីគីងចាប់ទៅញឹងលេងតំខ្មែរក្រមបីបាក់យ៉ាំយើវ៉ាកេតអែងទៅហើយដិនបងណាំចំដល់ក៏ទៅខាងជើងថាត់គឿងយិនមិនគួងគាត់ដិនទៅវិញវ៉ាណាំញ៉ាសើបងផឹកទៅតែជាត្រនំសេកវិញឡងមីសាឡងមីវិញតំបិនតិនវិញឡងវៀតណាមលមកថាន់វិញហើយដំញឹងវិញលីហិវកហើយឡាំគឿងវ៉ាទឹកហេងដុងដាំងកាកងលឹកវ៉ាលឹកផាពុកទៅមកជិនទៅវៀតណាមដល់គេវិញលីហិវកដែលញ៉ាំដឹកសើហោចៅវ៉ាដោទៅទៅកាន់នៅផាក់ជេងចំដល់ក៏ទីងងលីហិវកវិញញឹងវិញទីងងលីហិវកវិញគូកាក់យ៉ាងតបបាំងដែរពេលបាក់យ៉ាងយើទៅទៀងវ៉ាកេតអាងទៅដោយវិញញ៉ាហាក់ដងញឹងវិញខ្មែរក្រមឡាមកសើសុខផាមចំចំវ៉ាវិថាមរ៉ោរ៉ាងលឹកផាក់វ៉ាកាក់កងលឹកទៅមកជិនទៅវៀតណាមឡាមកចង់យ៉ាងថាន់វិញហោដងញឹងវិញលីហិវកមកលឹងើចឹងតើថាទេគេហៅចិនពីវៀតណាមហៅថាទៅយោពូដេគេចោញឹងទៅញ៉ាំលឹងតំដែលហៅវេដឹកសំវៃយ៉ាដិនដងទៅវៃយ៉ាដិនចង់ថាយ៉ាងសំញឹកបើសិនចឹងថាកំបើអរគុណច្រើនហើយសំចេញបងមួយខណៈគាត់ចង់អានសារបងអូនណាគុណណាអើគុណបាទចំណងបានណានៅនៅកម្មវិធីនោះមកណាពូអានទេណាសូមបាទទីបតោខ្ញុំកាលណាសូមក្រាបថ្វាយបង្គំដល់បងប្អូនទាំងអស់បាតកោទាំងអស់ដែលបានមកទីនេះបាទខ្លះហានដើម្បីមកសម្ដែងមតិខ្ញុំបាទជាខ្មែរកម្មជាកណ្ដាលទេក៏ប៉ុន្តែខ្ញុំបាទឈឺឆ្អាលឈឺឆ្អាលចូលរួមចំណែកជាមួយខ្មែរកម្ពុជាក្រមគឺខ្មែរលើខ្មែរក្រមក៏កណ្ដាលដែលខ្មែរដូចតែគ្នាខ្មែរតែមួយដូចគ្នាយើងទោះតែឈឺឆ្អាលជួយគ្នាទៅវិញទៅមកដើម្បីទៀមទៀននូវសិទ្ធិសេរីភាពដែលយួនវាបានយកដោះហូតពួកយើងមិនមែនជាខ្មែរហើយកម្ពុជាប្រជាជនភាគតិចទេសូមជំរាបថាយើងជាប្រជាខ្មែរជាខ្មែរដើមណាណាជាប្រជាជនដើមដូច្នេះត្រូវតែទទួលសិទ្ធិបានព្រោះសិទ្ធិវាមានសិទ្ធិអន្តរជាតិជាតិនិងធម្មជាតិដែលផ្ដល់ឲ្យតែយូនបានដោះហូតដូច្នេះយើងមិនត្រូវការឲ្យគេដោះហូតទេព្រោះគេយកដីយកផ្ទះយើងហើយមកធ្វើបាបយើងទៀតដូច្នេះយើងមិនត្រូវការព្រោះដែរកុំឲ្យធ្វើបាបព្រោះដូចអូស្ត្រាលីទៅសូម្បីតែធ្វើឲ្យមួយគេគោរពណាប្រជាជនដើមមកបុរាណចោះចំណាយតែយូនយកដីយកផ្ទះយើងឲ្យមានអត្តសញ្ញាណបានត្រឹមត្រូវមានត្រឹមត្រូវណា
ដូចនេះយើងមានតពិវត្តទាំងប្រសងមានទាំងពីប្រជាជនច្រើនណាស់អត្តសញ្ញាណរបស់យើងគឺគ្រប់គ្រាន់ហើយដែរដល់ហូតពីយើងយើងអត់សុខចិត្តទេណាសូម្បីតែឥឡូវថ្មីទៅនេះរហូតដល់ស្ទឹកប្រសងហើយនឹងចាប់យុវជនខ្មែរកម្ពុជាគ្រប់ដាក់គុកមួយហើយដែរអើដែរមហិច្ឆតាដូចនេះយើងត្រូវបដិសេធនឹងអោយដែរកុំអោធ្វើអំពើអាក្រក់មកលើខ្មែរកម្ពុជាក្រមយើងខ្ញុំតអស់គ្នាទាំងខ្មែរលើខ្មែរក្រមប្រកបដាគឺតក្រកឡើងដើម្បីសាមគ្គីគ្នាណាសាមគ្គីខ្មែរយើងទុកចិត្តតម្រាជាគោលការណ៍ប្រចាំជីវិតរាល់ថ្ងៃជាស៊ីម៉ងចងកាយរួមចិត្តចាប់ដៃក្មេងចាស់ប្រុសស្រីរួមគ្នាជាចិត្តតែមួយគឺសាមគ្គីដើម្បីទាមទារសិទ្ធិនៅរបស់យើងរបស់ខ្មែរក្រមយើងឲ្យមានសេរីភាពអ្នកកពីពេលនេះតទៅយោខ្មែរសាមគ្គីយោខ្មែរសាមគ្គីបាទខ្មែរសាមគ្គីយោខ្មែរសាមគ្គីយោខ្មែរសាមគ្គីយោខ្មែរសាមគ្គីដូច្នេះយើងតគ្នាយើងតសាមគ្គីគ្នាទាមទារសិទ្ធិរបស់យើងសិទ្ធិមាន3ណាយើងធ្វើតែមិនខុសច្បាប់ទេគឺសិទ្ធិរបស់យើងធម្មជាតិយើងតតមានណាដល់ការប្រជាជនដើមរបស់យើងតមានសិទ្ធិសារីភេបទទួលបាននៅអ្វីៗទាំងអស់ដូចជាសាសនាដូចជាអ្វីៗដែលយើងមានពីដើមកំណត់មកយើងត្រូវតែទទួលហើយបើដៃដោះហូតពីយើងហើយព្រោះយើងមិនត្រូវការទេបើនឹងមនុស្សដើមមិនល្អដូចជនជាតិវៀតណាមនេះដូច្នេះខ្មែរយើងគឺមានជាតិល្អដែរយើងមិនដែលចង់បានទឹកដីមិនចង់ដែរបានបំបត្តិសិទ្ធិសេរីណាទេគឺយើងក៏រត់ទៅតាមច្បាប់ជាតិអន្តរជាតិគេទទួលស្គាល់យើងមកធ្វើនេះក៏មិនមែនខុសច្បាប់ដែរយើងធ្វើដោយត្រូវច្បាប់ត្រូវច្បាប់របស់យើងមកចឹងដែរត្រូវតែផ្ដល់សិទ្ធិត្រូវតែលេងណែចាប់ប្រជាជនយុវជនហើយនឹងប្រសងដាក់គុកប្រមាណយើងណែត្រូវតែឲ្យត្រឡប់មកវិញណែយើងត្រូវគិតថាប្រជាជនយុវជននៅខ្មែរដើមនៅខ្មែរយើងកម្ពុជាក្រមហ៊ានធ្វើហ៊ាននិយាយថាចុះហេតុអីដែលយើងទាំងអស់គ្នានៅក្នុងប្រទេសក្រៅប្រទេសនេះយើងមិនធ្វើព្រោះពលមានយើងមានសិទ្ធិសេរីភាពពលរដ្ឋហើយយើងត្រូវតែធ្វើតស៊ូហើយយើងខ្មែរក្រមជ័យយោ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 ខ្មែរអមតៈជ័យយោខ្មែរអមតៈរបបហាណូយត្រូវប្រជ័យរបបហាណូយត្រូវប្រជ័យរបបហាណូយត្រូវប្រជ័យដល់លែងថាគឿងដោយអត់លក្ខណ្ឌដល់លែងថាគឿងដោយអត់លក្ខណ្ឌដល់លែងតូវងជឿងដោយអត់លក្ខណ្ឌដល់លែងតូវងជឿងដោយអត់លក្ខណ្ឌប្រសងអច្ចន្ទរាដោយអត់លក្ខណ្ឌដល់លែងប្រចន្ទរាដោយអត់លក្ខណ្ឌអច្ចន្ទរាដោយអត្តកានដល់លែងប្រសងអច្ចន្ទរាដោយអត្តកានជាទីបំចប់នេះយើងជុំជុំមកផ្ដាស់ផ្ដាប់ដល់បងប្អូនទាំងអស់ទាំងក្នុងនគរប្រទេសទូទាំងពិភពលោកបើសិនជាយើងធ្វើទេមិនបានចង់បានតែធ្វើកណិតមកកណិតបានស្អែកបានខែកោឆ្នាំក្រោយទេយើងទៅយល់ថាយើងតំណពូជណាទោះបីតែយើងនឹងបាត់បង់ជីវិតទៅចាស់ហើយយើងនៅមានយុវជនយើងចំនួនក្រោយយើងត្រូវតែធ្វើផងធ្វើស្អែកឲ្យយុវជនចំណងកូនយើងទាំងអស់គ្នាធ្វើបើស្រាប់យើងធ្វើបានឥឡូវយើងប្រសើរតែបើយើងមិនធ្វើមិនតាន់បានយើងអត់មានភ័យតើអញអស់សង្ឃឹមមិនមែនអស់សង្ឃឹមទេយើងអត់ពីយើងមានកូនអត់ពីកូនមានចៅគឺតំណពុះចារៀងរហូតជាទីបញ្ចប់យើងសូមបួងសួងដល់ពុទ្ធវធប្រសងសូមឲ្យធ្វើឲ្យចិត្តយល់ដឹងកុំឲ្យមានចិត្តដេរឆានតែកុំឲ្យមានចិត្តអាក្រក់មកលើជនជាតិខ្មែរយើងតើទីនេះសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនអរគុណជ័យយោកម្ពុជាអមតៈជ័យយោខ្មែរក្រមអមតៈជ័យយោខ្មែរអមតៈដូច្នេះបន្តមកទៀតខ្ញុំបាទសូមអញ្ជើញលោកគុណណាគុណណាអរគុណផនបាទលោកគុណផនដែលជាកថាតតំពេងស្នងវិស័យគឺថាយុវជនខ្មែរយើងបាទយុវជនខ្មែរយើងតំពេងសង្ស័យដើម្បីឲ្យលោកគុណផនឡើងថ្លែងអសន្តកថាឬអ្វីខ្លះខ្លះដើម្បីចេះជួនបងប្អូនយើងនៅក្នុងបាតកម្មឯងបាទឥឡូវលោកអញ្ជើញលោកគុណផនបាទយុវជនជាបឋមខ្ញុំបាទ
ផនផន់សូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលបានចូលរួមបាតកម្មខ្ញុំបាទជំនួសមកឲ្យប្រធាននិងសមាជិកបណ្ដាញយុវជនកម្ពុជាសកលអូស្ត្រាលីដែលបានចូលរួមបាតកម្មទៀមទាឲ្យមានការដោះលែងប្រសងនិងសកម្មជនសិទ្ធិមនុស្ស13អង្គក្នុងរូបដែលបានអញ្ញាធើយូនខត់និងចាប់ដាក់គុកជាបន្តបន្ទាប់បាទហើយខ្ញុំសូមឲ្យអញ្ញាធើយូនគោរពសិទ្ធិមនុស្សគោរពសិទ្ធិខ្មែរក្រមដើមខ្មែរក្រមគឺជាដើមកំណើតកើតនៅលើទឹកដីកម្ពុជាក្រមបាទដូចហេតុដូច្នេះកម្ពុជាក្រមចៃយោខ្មែរកម្ពុជាក្រមអាស្រ័យហេតុនេះយើងមើលឃើញថាបច្ចុប្បន្នអាញាធើយូនបានធ្វើទុកបុកម្នេញដល់បងប្អូនខ្មែរក្រមគឺជាខ្មែរដើមកំណើតមិនមែនជនជាតិដើមភាគតិចដូចជាជនជាតិយូនតែរំលោភបូមរណភាពទឹកដីដែលជាទឹកដីពាក់បរោះខ្មែរបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយអ្នកបន្តវេនអាស្រ័យហេតុនេះខ្ញុំស្នើហើយស្នើទៀតទៅដល់ស្ថានទូតយូនប្រចាំនៅខេនដារ៉ាសូមគោរពសិទ្ធិមនុស្សគោរពសិទ្ធិសិទ្ធិខ្មែរក្រមហើយនឹងបាទហើយនឹងជាបន្តបន្ទាប់យូនបានឲ្យតឡាការជាឧបករណ៍កាត់ទោសបងប្អូនខ្មែរក្រមយ៉ាងអយុត្តិធម៌ជាទីបំផុតយើងខ្ញុំជាឈាមជ័រខ្មែរតែមួយមិនសុខចិត្តនឹងតកោទោសយ៉ាងទីបំផុតចំពោះអាញាធរដែលយកច្បាប់ព្រៃយកមកបំពានទៅលើបងប្អូនខ្មែរជាពិសេសខ្មែរក្រមគឺជាខ្មែរដើមកំណើតបាទអាស្រ័យហេតុនេះហើយបានជាយើងខ្ញុំទាំងអស់គ្នារួមគ្នាធ្វើបាតកម្មទាមទារឲ្យមានការដោះលែងប្រសងហើយនឹងសិទ្ធិមនុស្សបាទ13អង្គរូបហើយសូមឲ្យអាញាធិយុនគោរពសិទ្ធិមនុស្សហើយនឹងភាពជាជនជាតិដើមដែលរស់នៅលើទឹកដីកំណើតរបស់ខ្លួនបាទយើងខ្ញុំជាប្រជាជនខ្មែរកណ្ដាលសូមអរគុណទៅដល់បងប្អូនខ្មែរក្រមខំពុះពៀររកឧបសគ្គបញ្ហាគ្រប់បែបយ៉ាងដោយរឿងគៀបសង្កត់នៅក្រមអាញាធិយុនសពថ្ងៃនេះខ្ញុំសូមផ្ញើសារចែករំលែកនិងសេចក្តីទុកសេចក្តីសង្វេគទៅដល់បងប្អូនខ្មែរក្រមទាំងមូលបាទហើយជាចុងក្រោយខ្ញុំសូមអរគុណទៅដល់ពុកម៉ែបងប្អូនបានចូលរួមមហាចូលរួមបាតកម្មដើម្បីទាមទារឲ្យមានការដោះលែងបងប្អូនកម្ពុជាក្រមត្រឡប់ទៅផ្ទះវិញជួបតែសេចក្តីសុខសេចក្តីចម្រើនប្រកបដោយការងារជោគជ័យបាទសូមអរគុណបាទសូមអរគុណលោកអរគុណចា៎កងសាងវៀតណាមផឹកបាយកងសាងវៀតណាមផឹកបាយកងសាងវៀតណាមផឹកបាយកងសាងវៀតណាមជាងខាងខ្មែរកម្ពុជាក្រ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 មបរាជ័យយួនកុំនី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 បរាជ័យយូនគុំនេះបរាជ័យយូនគុំនេះដូច្នេះបានដើម្បីបន្តនៅកម្មវិធីរបស់យើងគឺខ្ញុំសូមអញ្ជើញលោកស្រីរដ្ឋាបាទអញ្ជើញឡើងខ្លាំងនៅសុន្ទរកថាគឺចំណាប់អារម្មណ៍ខ្លះខ្លះក្នុងវិធីបដកម្មយើងបាទសូមអញ្ជើញលោកស្រីបាទចាខ្ញុំជនជាតិខ្មែរកណ្ដាលក៏ប៉ុន្តែខ្ញុំមានទឹកចិត្តដ៏ធំធេងហើយនឹងមានទឹកចិត្តពុះពៀគ្រប់ឧបសគ្គមិនអាចឈប់មើលឃើញនៅខ្មែរកម្ពុជាក្រោមនិងរបបវៀតណាមធ្វើទុកធ្វើទោសដល់សកម្មជនខ្មែរក្រោមទាំងព្រះសង្ឃនិងទាំងសកម្មជនស្រីប្រុសទាំងអស់អ្វីដែលខ្ញុំបានមកនេះគឺខ្ញុំមានចិត្តអំណត់អត់ធន់គឺថាខ្ញុំជួយរំលែកទុកដល់ខ្មែរក្រោមទាំងមូលដែលខ្ញុំបាននៅទឹកដីខ្មែរកណ្ដាលខ្ញុំបានចុះទៅដល់ទឹកដីខ្មែរក្រោមខ្ញុំរំលែកទុកដល់បងប្អូននិងព្រះសង្ឃទាំងអស់គឺថាខ្ញុំមិនមានអ្វីជាធំដុំទេគឺថាមានបេះដូងជាខ្មែរកណ្ដាលជួយគាំទ្រខ្មែរក្រោមដើម្បីឲ្យខ្មែរក្រោមមានឫទ្ធិអំណាចដល់ខ្ពង់ខ្ពស់តាំងចិត្តជ្រះថ្លាជួយ
គាំទ្រដល់ខ្មែរក្រោមគឺខ្មែរនៅក្រៅប្រទេសនៅខ្មែរនៅប្រទេសអូស្ត្រាលីនេះគឺរួមរងគ្នាទាំងអស់មិនថាខ្មែរថាចាស់ថាស្រីថាប្រុសគឺលះបង់ពេលវេលាដ៏មានតម្លៃមកដល់ទីតាំងនេះចឹងហើយសូមស្ថានទូតវៀតណាមនិងវៀតណាមទាំងអស់សូមជួយអនុគ្រោះដោះលែងខ្មែរកម្ពុជាក្រោមដែលជាខ្មែរដើមឲ្យមានសិទ្ធិសេរីភាពពេញលេញដូចជាប្រជាពលរដ្ឋទាំងអស់ផងសូមអរគុណសូមជម្រាបលាបាទសូមអរគុណណាមីរដ្ឋាបាទមែនបងប្អូនណាបន្តទៀតទេមានយោបល់បន្តទៀតទេបាទសូមចេញមានចំណាប់អារម្មណ៍បន្តទៀតបាទតើគុនមានអង្គការតកាយរូបបាទតើគុនណាណាតើគុនខាងប្រសងបាទអូសូមជម្រាបពរញាតិជនទាំងអស់បតបោសាទាំងអស់ដែលជើញមកពីទីក្រុងមែលប៊នក្តីនិងទីក្រុងស៊ីដនីព្រមទាំងទីក្រុងអដេឡេដមកជួបជុំគ្នានៅទីក្រុងខេមរាហើយនៅមុខស្ថានទូតជួនអញ្ចឹងការធ្វើបាតកម្មថ្ងៃនេះគឺទាមទារឲ្យរដ្ឋាភិបាលយួនកុម្មុយនីសត្រូវតែដោះលែងប្រសងដែលចាប់ប្រសងដាក់ពន្ធនាគារមិនចាប់ប្រសងទេអត់មានប្រសងណាទៅចាប់ប្រសងប្រសាទបានទេអញ្ចឹងការចូលពន្ធនាគារនេះក៏នៅទូនាទីជាប្រសងដែលរដ្ឋាភិបាលយួនកុម្មុយនីសចាប់ដាក់ពន្ធនាគារព្រមទាំងយុវជនទាំងអស់មាន13អង្គនេះចឹងការមកទៀមទាសុំសិទ្ធិសេរីភាពទៀមទាសិទ្ធិសេរីភាពត្រូវតែដោះលែងប្រសងនិងសកម្មជនខ្មែរកម្ពុជាក្រមយួនត្រូវតែសងសិទ្ធិសេរីភាពនិងសងនៅអ្វីដែលយួនបានរំលោភនិងលួចប្លន់ឆក់យកនៅសិទ្ធិសេរីភាពរបស់ខ្មែរកម្ពុជាក្រមមិនថាវប្បធម៌ប្រពៃណីអសរសាស្ត្រទំនៀមទម្លាប់ដែលជាខ្មែរកម្ពុជាក្រមមានតាំងពីសម័យពុទ្ធកាលសម័យចរន្តស្ដារខ្មែរយើងមករហូតដល់បច្ចុប្បន្ននេះគឺយួនរំលោភសិទ្ធិជនជាតិខ្មែរកម្ពុជាក្រមដែលជាជនជាតិដើមអញ្ចឹងហើយសូមឲ្យប្រសង់ដែលនៅក្រៅស្រុកក្តីនៅក្នុងស្រុកក្តីយត្តយោបត្តបរិស័ទទាំងអស់ដែលនៅក្នុងស្រុកនិងក្រៅស្រុកទាំងអស់គ្នារួមរួមគ្នាដើម្បីទៀមទាយួននៅអ្វីដែលយើងបាត់បង់ទៅវិញឲ្យតតែបានណាសូមអរគុណបាទសូមអរគុណតគុណបាទបាទបន្តទៀតណាបាទបងបាទបងលីកន្តឹងមានចង់មានយោបល់លើបន្ថែមទៀតបងជាភាសាអីក៏បានដែរយួនម៉ែឬមួយក៏អង់គ្លេសបាទជួងតើមកមើលគេហៅឲ្យដេនតើដៃសឺវៀតណាមក៏ចូលសើតៃខេមរាជួងតើដេនដៃរឹកលញ្ញៀវឡើងដេម៉ៅក៏មកគេជីបកាប់កើហូបម៉ាក់វាក់ឡាកាប់ម៉ាក់វើយញឺតើដៃសឺវៀតណាមមើលតៃខេមរាវិញជុំតយវ៉ាកាកអង្គដាក់ទឹងសំចំមកនួតអឺកញ៉ឹងគៀងកគៀងអឺទៅយកយ៉ាងជ្រូវិញទេជុំតយដេញដៃមកគេក្រោយមិនអោរ៉ាដៃជួកើគួដៃរៀងអឺកងវ៉ាសោជុកវិញវៀតណាមមើលតៃខេមរ៉ាជុំតយដេញដៃដេធរធឹងដេតៅមកមកមួងស្រីវងគួជុំតយវ៉ាស្រីអឺចំចំគាត់មិនអង្គដើមឡាយយើងត្រូវអាប់បឹកបុកលោកដេនតងយ៉ាងអឺលើកម្ពុជាក្រមមើលតៃយងលាន់ថោអឺនឹកវៀតណាមជុំតយដេនដៃដេគេក្រោយមិនអង្គបាវដេគៀងចាំមិនអង្គដេថៃដោយញ៉ឹងកតិនហួរញ៉ឹងគេត្រូវអាប់បឹកបុកលោកគួអឺកំសាងវៀតណាមវិញមិនអង្គគុំទៅសំឲ្យតៃអើដឹកដួតខេមរាមកជូគៀងមកលាន់ធោដល់តៅដែលគៀងចាប់កកអង្គក៏ញៀវម៉ៃម៉ៅដែលដេញដៃធូរហួងញ៉ឹងក៏លើអិតញ៉ឹងក៏ដែលគៀងវេថេកកអង្គកាំងផាយដែលយើងគេលើអិត
điều kiện đó để tạo điều kiện làm sao cho chúng tôi, người dân Khmer Krom là người dân bản địa đã sống ở trong Việt Nam, có điều kiện để có một ngày nào đó chúng ta có thể hợp mặt sống chung với nhau, ấm no hạnh phúc, theo lời kêu gọi của Hồ Chí Minh. Hồ Chí Minh đã nói rằng Cộng hòa xã hội chủ nghĩa Việt Nam, đó là điều kiện mong ước của tất cả những người dân sống chung ở tại Việt Nam. Vì thế mong muốn các ông làm sao tạo điều kiện, hoặc là mong muốn các ông đừng nhận cái sự tạo điều kiện của các nước tiên tiến trên toàn thế giới rồi mà lại bỏ qua những lợi ích của những cá nhân hoặc là những người dân. Nói chung người Campuchia Krom đã mất mát rất nhiều cái lợi ích, vì chúng tôi sống ở tại đó không có quyền tự do gì cả. Vì thế chúng tôi đến đây và vẫn còn đến đây nữa, nếu mà các ông không có thay đổi cái sự đàn áp bóc lột của những người Campuchia hoặc là những người Khmer hoặc là những người dân bản địa ở tại Việt Nam. Vì thế mong các ông thay đổi cái những tình huống đó để tạo làm sao điều kiện cho những người Khmer Krom đang đàn áp và bóc lột trở về gia đình, đoàn tụ với gia đình, sum họp ngày càng sớm càng tốt. Cảm ơn. As a Khmer Krom, we are indigenous peoples in the south of Vietnam. We are not ethnic minorities as the Vietnamese labor. So Vietnamese as a member of Human Rights Council, so Vietnam government have to respect Khmer Krom and give them freedom and peaceful freedom enough, freedom of express, freedom of religions, and we are still consisting our freedom. Yeah. Vietnamese have respect Khmer Krom people as indigenous peoples in Mekong in the south of Vietnam. Okay, thank you so much. Okay, I'll go to Lubonat. Jeyo Khmer Krom! Jeyo Khmer Krom! Jeyo Khmer Amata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 ! Jeyo Khmer Krom Amata! Jeyo Khmer Krom Amata! ប្រជាយួនកុំមុនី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 ជ័យយោខ្មែរក្រមជ័យយោខ្មែរក្រមជ័យយោបកមហានគរខ្មែរជ័យយោមហានគរខ្មែរជ័យយោមហានគរខ្មែរដរុងរឿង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 ជ័យយោខ្មែរសាមគ្គីតែមួយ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 ជ័យយោមហានគរខ្មែរតែមួយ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 ជ័យយោខ្មែរអមតៈជ័យយោខ្មែរអមតៈជ័យយោខ្មែរក្រមអមតៈជ័យយោខ្មែរក្រមអមតៈបរាជ័យយួនកុមនីបរាជ័យយួនកុមនីជ័យយោខ្មែរអមតៈជ័យយោខ្មែរអមតៈដូច្នេះបន្តមកទៀតខ្ញុំបានចែកលិខិតប័ណ្ណដែលមាន5សំណួរចម្លើយហ្នឹងគឺថាបងប្អូនណាអានឹងមិនថែមបន្តសម្លេងតាមខ្ញុំមកឲ្យចម្លើយខ្ញុំសួរនឹងចម្លើយយកពីភាសាទៅបន្តកម្មវិធីយើងរហូតដល់បញ្ចប់ម៉ោង11នឹងឯងបាទ What do you want? Religious freedom. Who? What do you want? Human rights. Number 3. What else do you want? Release all Khmer Krom. Number 4, what else do you want? Release all Khmer Krom human rights activists. Number 5, anything else do you want? Indigenous rights. Number 1, what do you want? Religious freedom. Number 2, what do you want? Human rights. Number 3, what else do you want? Release all Khmer Krom men. Number 4, what else do you want? Khmer Krom human rights activists. Number 5, anything else do you want? Indigenous rights. 1, what do you want? Religious freedom. 2,
What do you want? Human rights. Hey, what else do you want? Release all Khmer Krom monks. Yeah, what else do you want? Release all Khmer Krom human rights activists. Why? Anything else do you want? Indigenous rights. I think our voice raised concern regarding human rights and all the declaration on human rights and indigenous rights that declared by the United Nations. So we here voice our concern regarding our 13 Khmer Krom Buddhist monk and Khmer Krom human rights advocates that Vietnamese authority back in March took them in prison without any reason at all. The reason that Vietnamese apprehended our Khmer Krom human rights advocates is concerned about Khmer Krom violate democratic freedom of Vietnam. What is democratic freedom or interest of democratic freedom in Vietnam? We just don't understand regarding Vietnamese criminal code article 331 and 380 dot regarding the infringement on democratic freedom. So in that regard, we are here today from Victoria, South Australia, and New South Wales to demand immediately Vietnamese authority to free our 13 Buddhist monk and Khmer Krom human rights advocate immediately. ដល់លេងខ្មែរក្រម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 ដល់លេងតូវងជើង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 ដល់លេងផាច់គឿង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 ដល់លេងយ៉ាងនឹងវាងដល់លេងយ៉ាងនឹងវាងដល់លេងយ៉ាងមិនវាងដល់លេងយ៉ាងមិនវាងដល់លេងវុនទៅវិញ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 ដល់លេងប្រជាជនថាចន្ទរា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 ដល់លេងប្រជាជនយើងខាយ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 រាជ័យយួនកុម្មុនីប្រជាជនយួនកុម្មុនីរាជ័យយួនកុម្មុនីប្រជាជនយួនកុម្មុនីយួនកុម្មុនីរំលោភសិទ្ធិខ្មែរក្រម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 គិនធរតាដៃសឺកងវ៉ាសោជួយវៀតណាមជួយទៅសិនណយយីឡើយពួងៀងយ៉ាងធាវអង្គធំវៀតណាមកងវ៉ាអង្គណយដឹងទីញញីកងសាងណយមហាញញញីកងសាងឡាំកំជឿអុយតែគុំនេះយន់នេះយាយគឺដល់តែមើលនៅអំពើអ្វីដែលយន់គុំនេះធ្វើអូខេក្នុងពេលនេះយើងសូមអោយដោះលែងប្រទេសគុណថាចន្ទរាដែលជាចៅអធិការវត្តភ្នំសេកនិងពុទ្ធបរិស័ទព្រមទាំងអ្នកដែលចាប់ពុករកន្លងទៅហើយមានតោវាងជើងជាដើមត្រូវដោះលែងជាបន្តទីទីមិនត្រូវចាប់បន្តទុំមុខទៀតទេត្រូវតែគោរពសិទ្ធិជាមនុស្សពីប្រយខ្មែរក្រមយើងជាមនុស្សនឹងគេដែរហើយជាមនុស្សចន្ទជាតិដើមហើយជាមនុស្សដែលជឿមានជំនឿ
នោះនឹងថាប្រពុតគឺកម្មនិងផលនៃកម្មបងប្អូនខ្ញុំវៀតណាមនេះយួននេះកំពុងតែប្រព្រឹត្តអំពើលាមកគឺមិនស្គាល់បੰបាបពាក្យគេថាយួនគេថារត់យើងនិយាយថាផាត់ណៃគឺព្រះអង្គនិយាយគឺថាសពបាបកម្មនឹងគឺពាក្យខ្មែរយើងថាមិនធ្វើបាបពាក្យយួនថាមិនធ្វើលាវសោកពាក្យអាក្រក់ផងឡាប់លាវអាក់ហើយបើហើយគាត់និយាយទៀតគឺមិនបំពេញកុសលមិនធ្វើបាបតែធ្វើកុសលធ្វើបុណ្យគឺឡាំយាកឡាន់ហើយក្នុងពេលនោះគឺព្រះអង្គបានទូលមានថាត្រូវតែរក្សាហើយចិត្តឲ្យស្អាតស្អំបាយយើងសឺតបឡាន់ដូចយាយងើយយ៉ាងងើយយាយញ៉ោអកតែឈប់ចាប់អរគុណលោកពូអីអរគុណបន្តសម្លេងថែមទៀតប្រជាជនវិញយើងបានតែប្រជាជនផាច់ចន្ទរាប្រជាជនយើងខែទេនៅប្រជាជន3ប្រអងទៀតសូមដល់លែងប្រជាជនផាច់វិល័យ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 សូមដល់លែងប្រជាជនគីមសរឿនសូមដល់លែងប្រជាជនគឹមសរឿនសូមដល់លែងប្រជាជនគឹមសរឿនសូមដល់លែងប្រជាជនគឹមសរឿនសូមដល់លែងប្រជាជនថាច់ចប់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 សូមដល់លែងតូវាងជើងសូមដល់លែងតូវាងជើងសូមដល់លែងថាច់គួងសូមដល់លែងថាច់គួងសូមដល់លែងយ៉ាងមិនវាងសូមដល់លែងត្រូវដល់លែងដិនទេវិនត្រូវទៅដល់លែងដិនទេវិនត្រូវទៅដល់លែងប្រតិជនថាច់ចន្ទរាត្រូវទៅដល់លែងថាច់ចន្ទរាត្រូវទៅដល់លែងប្រតិជនថាច់ចន្ទរាត្រូវទៅដល់លែងថាច់ចន្ទរាត្រូវទៅដល់លែងប្រតិជនយើងខាយត្រូវទៅដល់លែងដីជនយើងខាយត្រូវទៅដល់លែងប្រតិជនយើងខាយត្រូវទៅដល់លែងដីជនយើងខាយត្រូវទៅដល់លែងប្រតិជនថាច់វិល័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 យត្រូវទៅដល់លែងប្រតិជនគឹមសរឿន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 និងត្រូវដល់លែងប្រតិជនថាច់ចប់នឹងត្រូវទៅដល់លែងប្រតិជនថាច់ចប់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 ជ័យយោខ្មែរក្រមជ័យយោខ្មែរក្រមជ័យយោអមតៈខ្មែរជ័យយោអមតៈខ្មែរជ័យយោខ្មែរសាមគ្គីជ័យយោខ្មែរសាមគ្គីជ័យយោខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលជ័យយោខ្មែរក្រមខ្មែរកណ្ដាលជ័យយោខ្មែរតែមួយជ័យយោខ្មែរតែមួយជ័យយោមហាសាមគ្គីជ័យយោមហាសាមគ្គីជ័យយោមហាសាមគ្គីខ្មែរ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 ជ័យយោមហានគរខ្មែរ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 ជ័យយោខ្មែរអមតៈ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 បរាជ័យយួនកុម្មុនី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 ជោគជ័យមហាគ្រួសារខ្មែរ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 ជ័យយោខ្មែរអមតៈជ័យយោខ្មែរអមតៈជ័យយោខ្មែរក្រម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 ជ័យយោមហាសាមគ្គីខ្មែរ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 ដូច្នេះគឺថាកម្មវិធីយើងនឹងមុននឹងបញ្ចប់ហើយមុននឹងបញ្ចប់គឺថាអញ្ជើញបកករណាឬអស់លោកលោកស្រីណាដែលមានចំណេញយោបល់បញ្ជីងចុងក្រោយនៅ10ឬ15នាទីចុងក្រោយនឹងអញ្ជើញមកវេទិកាយើងហើយនឹងហ្នឹងហើយយើងនឹង
បញ្ចប់កម្មវិធីនឹងយើងនឹងរៀបចំនឹងជួបដំណឹងបន្តទៀតបាទឥឡូវបងប្អូនណាមានយោបល់ទេនិយាយមិនថាឲ្យបញ្ចប់បាទនិយាយតែខ្ញុំមានយោបល់ពីមួយម៉ាត់ទៀតគឺថ្ងៃនេះជាថ្ងៃប្រជុំហើយនឹងជាថ្ងៃបាតុកម្មគឺយើងធ្វើថ្ងៃនេះយើងបានត្រែកថាមិនអោយថាអោយដាស់ឡែងសកម្មជនយើងដែលចោគុកហើយក្នុងពេលនេះយើងក៏សូមថាពីទៅមុខរដ្ឋាភិបាលយុនមិនមានសិទ្ធមិនត្រូវចាប់មេក្រមតទៅមុខទៀតទេតាំងពីថ្ងៃយើងបាតុកម្មថ្ងៃនេះតទៅអនាគតតទៅខាងមុខសូមយួនគោរពសិទ្ធិមនុស្សសូមយួនកំចាប់ខ្មែរក្រមកំចាប់ប្រសង់ខ្មែរក្រមមិនសឹកទៀតសូមអរគុណបាទអឺបាទចឹងមុនពេលដែលយើងចាប់កម្មវិធីធ្វើបដកម្មនេះសូមបានបដិយគុណចយ័ន្តតោមកផ្លែផងអឺមិនចយ័ន្តតោបាទហើយជាបាទអរណោះអូខេបាទខាងមករដ្ឋសភាខាងមករដ្ឋសភាអូស្ត្រាលីចាំមន្តតិគុណថាសុតិយ័ន្តតោឥឡូវសារចុងក្រោយសារចុងក្រោយរបស់យើងរបស់យើងបើសិនជាអញ្ញាធរយួននៅតែមិនព្រមដោះលែងសកម្មជនខ្មែរក្រោមយើងនិងព្រមទាំងប្រសាងនៅកម្ពុជាក្រោមយើងគឺយើងនឹងនាំគ្នាតស៊ូតវ៉ារហូតបងប្អូនតស៊ូលោកតស៊ូតស៊ូតស៊ូរហូតដល់វាដោះលែងយើងបាទអរគុណបងចាប់បាត់ទៅបន្តទៀតបាទចាប់ទៀតអូខេបងចាប់ចាប់បងណាត់បងណាត់និយាយអរគុណទៀតខ្ញុំនិយាយទីខាងនេះនិយាយអរគុណបងបាទអឺមុននឹងបញ្ចប់កម្មវិធីណោបលនេះខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ៊ំមេងពូបងប្អូនយើងទាំងអស់គ្នាដែលធ្វើដំណើរមកពីទីជាតិទីឆ្ងាយជាពិសេសមកពី3រដ្ឋផ្សេងផ្សេងគ្នាទី1មកពីរដ្ឋ Victoria ទី2មកពីរដ្ឋ New South Wales ទី3ទៀតមកពីរដ្ឋ South Australia បាទក្នុង3រដ្ឋនេះមាន3ទីក្រុងគឺរដ្ឋទីក្រុង Melbourne ទីក្រុង Sydney និងទីក្រុង Adelaide នៅសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពេលវេលាដ៏មានតម្លៃអ៊ំមីពូបងប្អូនយើងទាំងអស់គ្នាដែលបានអញ្ជើញមកសម្ដែងមតិដែលនឹងការជឿឆ្អែលចំពោះជនរួមជាតិនិងប្រសង់ខ្មែរក្រោមយើងដែលបានចាប់ក្នុងរយៈពេលប្រហែលខែខាងមុខកន្លងទៅហើយនេះបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅអាឡូ Yes ហ្នឹងឯងមកចង់មកចាប់នេះយើងសូមអរគុណបន្តិចបងប្អូនដូចបងណាបាននិយាយហើយ finally we would like to express our sincerely thanks to federal police that facilitated our demonstration today smoothly. So thank you for your presence here to make give us opportunity to raise our concern regarding human rights violation by in Vietnam. Thank you very much for your help. Thank you today.ហើយសូមអំណរគុណអស់លោកអ្នកយើងហើយយើងធ្វើដំណើរជិះវាទៅខាងមុខរដ្ឋសភាបាទហូបបាយទៅខាងមុខរដ្ឋសភាដល់គ្នាបាយហើយមកជិះវានោះហើយមកនិយាយរៀបចំទៀតហ្នឹងហើយចំណងទៀតឥឡូវយើងទៅមុខរដ្ឋសភាដល់គ្នាហូបបាយហ្នឹងអាបាសមកចំណាយយើងបាសនោះកណក់ហ្នឹងហើយអញ្ជើញបងប្អូនអស់ចាប់រីករៀបចំមកយើងរៀបចំមកយើងទៅខាងមុខនេះតិចយើងទៅខាងមុខកន្លែងរដ្ឋសភាហូបបាយសិនហ្នឹងនេះដូចគុណនេះខ្ញុំប្រាប់តោះទីតងហើយយើងអរគុណដល់ប្រិមត្តដែលបានចុះរទស្សនានៅក្នុងខ្សែវីដេអូនេះសូមអរគុណចំពោះភ្ញៀវទាំងអស់ដែលបានចូលរួមទស្សនាហើយក៏អរគុណដល់បាទប៉ូលីសហើយនិងជាប្រដ្ឋដែលបានចូលរួមទស្សនាហើយនិងចូលរួមធ្វើបកម្មយ៉ាងច្រើនកកមានអារម្មណ៍យ៉ាងណាដែរនេះខ្ញុំគាត់បាទសូមអរគុណដល់បងប្អូនទាំងអស់ទាំងបណ្ដាជនអត់ដែលបាននិមន្តមកហើយនឹងបងប្អូនគាត់ដែលមក2 3 4រដ្ឋនៅក្នុងប្រទេសអូស្ត្រាលីសូមថ្លែងអរគុណហើយសូមគាំទ្រចុងក្រោយគាំទ្រឲ្យបានផុសផុលទាំងក្មេងទាំងចាស់ទាំងកូនស្ដីលើសកលលោកបងសូមអរគុណអូខេអរគុណច្រើនចំពោះការចូលរួមរបស់ប្រជាពលរដ្ឋក៏មានក្តីរំភើបដែរពេលដែលយើងបានចូលរួមពេលសบายដែររីករាយចំពោះការចូលរួមរបស់ប្រជាប្រដ្ឋរបស់យើងអរគុណណាស់កាន់រៀងខ្លួនសៅបងប៊ូណាត់យើងនឹងឡើងគ្រប់គ្នាអ
ឡើងឡើងឡើងឡានរៀងរៀងខ្លួនណាអរគុណជើងឲ្យកណ្ដាលនិយាយចង្អុលខ្ញុំលឺអីក្នុងនេះតាញោមសบายទេឈឺចាប់យ៉ាងណាបានយកមកចូលរួមដោយសារខ្ញុំឈឺចាប់ដោយស្វារបបកុំនេះដាច់ការជួនហាណូយធ្វើបាបហើយនឹងខ្មែរក្រមខ្មែរកណ្ដាលដែលកន្លងមកចាចាវាទីយើងរហូតចាវាឈិតលៀនពៀនរហូតដែលរបបយួនផ្ដាច់ការកុម្មុយនីសហ្នឹងចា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 ដែរខ្មែរស្រិនហើយចាគឺខ្មែរលើចាអស់ហើយដីយើងដល់នេះចាប់ហើយដែរអញ្ចឹងហើយសូមអោយអន្តរជាតិជួយដល់ដែរខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលខ្មែរតែមួយខ្មែរតែមួយអូខេអរគុណចាប៉ុណ្ណឹងចាចំពោះប៉ុណ្ណឹងយើងឡើងឡានស្វិញសូមអរគុណអរគុណបាយបាយតិចជួបគ្នាទៀត